មវត្តមាននៃការទទួលបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតពីសំណាក់ឯកឧត្តមតំណាងក្រសួងការបរទេសថៃឯកឧត្តមតំណាង UN Iskap ឯកឧត្តមអ៊ុកសុផាន់ឯកអគ្គរដ្ឋទូតពីសម្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំព្រះរាជាណាចក្រថៃនិងប្រគំរបស់អង្គការសហប្រជាជាតិនិងឥស្សរជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំព្រះរាជាណាចក្រថៃជាច្រើនរូបទៀតនៅក្នុងសន្និបាតនោះផងដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញថ្លែងសាងរកថាគន្លឹះទៅកាន់អង្គសន្និបាតប្រចាំឆ្នាំលើកទី75របស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមនៃអង្គការសហប្រជាជាតិសម្រាប់តំបន់អាស៊ីនិងប៉ាស៊ីហ្វិកក្រោមមូលបទការផ្ដល់សិទ្ធិអំណាចជូនប្រជាជននិងការធានានូវបរិយាបន្នភាពនិងសមភាពមើលឃើញនៅកតា3ឬ4កតាទីកតាទី1គឺជាកតាអនុគ្រោះក្នុងស្រុក